ចិនបានបោះមួយជំហានទៅមុខទៀតហើយនៅក្នុងការប្រជែងសពាវុធដោយបានផលិតដោយជោគជ័យនៅកំភ្លើងយន្ត microwave ដ៏មានឥទ្ធិពលដែលអាចបាញ់បាន 10000 គ្រាប់ត្រឹមតែ5នាទីឬក៏យ៉ាងយូរ15នាទីប៉ុណ្ណោះអាស្រ័យទៅតាមការកំណត់យោងតាមសារព័ត៌មាន South China Morning Post ការសាកល្បងកាលពីពេលថ្មីៗនេះបានបង្ហាញថាកំភ្លើងនេះអាចបាញ់គ្រប់ចំនួនគ្រាប់យ៉ាងរលូនបំផុតដែលបង្ហាញពីភាពជឿនលឿនរបស់ចិននៅក្នុងសមរភូមិសង្គ្រាមអេឡិចត្រូម៉ាញ៉េទិកផលិតដោយក្រុមអ្នកវិទ្យាសាស្ត្រនៅវិទ្យាស្ថានបច្ចេកវិទ្យា Nuclear Norwest Institute of Nuclear Technology កំភ្លើង microwave ដំណើរការដោយការបញ្ចេញថាមពលវិទ្យុសកម្មដែលអាចឲ្យវាបំផ្លាញឬក៏បិទប្រតិបត្តិការប្រព័ន្ធអេឡិចត្រូនិកនៃយន្តហោះគ្មានមនុស្សបើកមីស៊ីលយន្តហោះចម្បាំងនិងសូម្បីតែផ្កាយរណបក្នុងគន្លងទៀតថែមទៀតផងអ្វីដែលធ្វើឲ្យកំភ្លើង microwave មានភាពលេចធ្លោជាពិសេសនោះគឺភាពធន់និងទំហំមិនធំពេកតែមានសមត្ថភាពទប់គ្រាប់បានច្រើនខុសពីកំភ្លើងយន្តជំនាន់មុនដែលមានទំហំធំនិងងាយខូចខាតបើទោះបីជាចិនមិនទាន់បញ្ជាក់ពីការបរិច្ឆេទចាប់ផ្ដើមប្រើកំភ្លើងយន្តនេះក៏ដោយក៏ភាពជោគជ័យរបស់ចិននៅពេលនេះអាចត្រួសត្រាយផ្លូវសម្រាប់ប្រភេទអាវុធអេឡិចត្រូម៉ាញ៉េទិកប្រភេទថ្មីអ្នកជំនាញនិយាយថាការរីកចម្រើនរបស់ចិនបង្ហាញពីមហិច្ឆតាកាន់តែខ្លាំងឡើងនៅក្នុងការប្រយុទ្ធដែនអាកាសនិងសង្គ្រាមអ៊ីនធឺណិត